លោកប៉ែនបូណារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលបានអះអាងថាប្រជិកហ្វូណុនដេជោនឹងមានអត្តសញ្ញាណជាខ្មែរជាស្នាដៃខ្មែរពិតៗខណៈមានទុនវិនិយោគពីខ្មែរ 51% ឡើងក្រោយពីសម្ដេចថាបតីហ៊ុនម៉ាណែតបានប្រកាសថាប្រជិកហ្វូណុនដេជោគឺត្រូវបានវិនិយោគដោយជនជាតិខ្មែរ 51% ឡើងទៅលោកប៉ែនបូណារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលអះអាងថាប្រជិកហ្វូណុនដេជោនឹងបង្ហាញឲ្យពិភពលោកមើលឃើញថាវាជាស្នាដៃរបស់ខ្មែរកើតពីគំនិតរបស់ខ្មែរនិងបំរើដល់ផលប្រយោជន៍ខ្មែរពិតៗមិនតែប៉ុណ្ណោះការកំណត់បែបនេះធ្វើឲ្យប្រជិកហ្វូណុនដេជោមានអត្តសញ្ញាណជាខ្មែរជាផលប្រយោជន៍របស់ខ្មែរនិងដើម្បីបំរើសេដ្ឋកិច្ចពលរដ្ឋខ្មែរបានយូរអង្វែងនិងជាមោទនភាពនៃប្រជាជនខ្មែរទាំងមូលការបញ្ជាក់របស់លោកប៉ែនបូណាបានធ្វើឡើងនៅក្នុងកិច្ចពិភាក្សា Fresh Talk នាថ្ងៃសៅរ៍សប្តាហ៍កន្លងទៅដើម្បីជ្រាបកាន់តែច្បាស់សូមទស្សនិកជនទស្សនាកិច្ចពិភាក្សាដូចតទៅចាពិតជាគួរចាប់អារម្មណ៍មែនតើពាក់ព័ន្ធទៅនឹងអធិន័យក៏ដូចជាការកំណត់យកថ្ងៃទី5ខែសីហាជាថ្ងៃបើកការដ្ឋានចាអ្វីដែលយើងចាប់អារម្មណ៍មួយទៀតគឺនៅក្នុងនោះសម្ដេចថាប្រដ័យហ៊ុនម៉ាណែតបានប្រកាសថាគម្រោងប្រៃជីកនេះគឺជាគម្រោងមួយដែលអាចថាដំបូងគេដែរដែលនឹងប្រើទុនវិនិយោគជាទុនរបស់ខ្មែរនឹងច្រើនជាងគេអាចថាចាប់ពី 51% ឡើងទៅតើហេតុអីបានជានៅពេលនេះសម្ដេចថាប្រដ័យកំណត់បែបនេះកំណត់យកទុនវិនិយោគដែលជាទុនខ្មែរច្រើនបែបនេះចា៎បាទចំណុចនេះក៏ជារឿងសំខាន់មួយដែរបាទព្រោះយើងត្រូវដឹងថាប្រជិកហ្វូណុនដេជោនេះមានតម្លៃធំធេងតម្លៃខាងនយោបាយផងចា៎ខាងសេដ្ឋកិច្ចផងនិងតម្លៃជាប្រវត្តិសាស្ត្រផងតម្លៃខាងនយោបាយមានន័យថាម៉េចមានន័យថាវាជាកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងការកសាងប្រទេសកម្ពុជាយើងឲ្យមានភាពរឹងមាំរឹងប៉ឹងពឹងលើខ្លួនឯងជាពិសេសក្នុងវិស័យនយោបាយដឹកជញ្ជូនផ្លូវទឹកនេះតែម្ដងហើយយើងឃើញហើយសន្ទុះនៃការគ្រប់គ្រងរបស់ប្រជាពលរដ្ឋច្រើនមែនទែនទៅលើគម្រោងប្រជិកហ្វូណុនដេជោហើយគ្រប់និន្នាការទាំងអស់គ្រប់មជ្ឈដ្ឋានទាំងអស់ប្រជាពលរដ្ឋលោកគ្រប់គ្រងអញ្ចឹងវាជាអត្តន័យនយោបាយមួយដែលបង្កើតបានជាចលនាសាមគ្គីជាតិខ្មែរគំធីណាស់ដោយចេញពីប្រជិកហ្វូណុនដេជោនេះទី2ចាសសួរថាអត្តន័យសេដ្ឋកិច្ចវិញមានន័យថាម៉េចតម្លៃសេដ្ឋកិច្ចដែលលេចចេញពីប្រជិកនេះខ្ញុំមិនបញ្ជាក់ច្រើនទេទុកឲ្យលោកបណ្ឌិតជំនាញសេដ្ឋកិច្ចលោកនិយាយតាមក្រោយប៉ុន្តែវាជាប្រជិកមួយដូចខ្ញុំបញ្ជាក់ខាងដើមនឹងនាំមកនៅផលប្រយោជន៍ធំធេងសម្រាប់ការអភិវឌ្ឍប្រទេសជាតិសម្រាប់ប្រជាពលរដ្ឋខ្មែរក្នុងរយៈពេលយូរអង្វែងតទៅមុខតកូនតចៅបាទចុះតម្លៃជាប្រវត្តិសាស្ត្រមានន័យថាម៉េចមានន័យថាហ្វូណុនដេជោគឺជាការតភ្ជាប់ជំនាន់សម័យហ្វូណុនឬនគរភ្នំមកសម័យបច្ចុប្បន្នដឹកនាំដោយសម្ដេចដេជោគឺហៅថាសម័យដេជោអញ្ចឹងហើយបានជាយើងដាក់ឈ្មោះថាហ្វូណុនដេជោណាបាទបានន័យថាការតជំនាន់តាំងពីសម័យនគរភ្នំឬហ្វូណុនដែលគេរាប់នៅដើមសតវត្សទី1មកណាមកដល់ពីនេះវា2000ឆ្នាំហើយអញ្ចឹង2000ឆ្នាំក្រោយមកយើងឃើញថាប្រជិកនេះបានលេចចេញជារូបរាងនេះគឺជាតម្លៃប្រវត្តិសាស្ត្រអញ្ចឹងបើសិនជាយើងមើលប្រជិកនេះវាជាស្នាដៃរបស់ខ្មែរកើតចេញពីគំនិតផ្ដួចផ្ដើមរបស់ថ្នាក់ដឹកនាំខ្មែរវា
បំរើផលប្រយោជន៍ខ្មែរអញ្ចឹងប្រសិនបើការសម្រេចយកការបោះទុនវិនិយោគខ្មែរភាគច្រើនទៀតវាជាការសម្រេចចិត្តមួយដ៏ត្រឹមត្រូវនិងសមស្របបំផុតដើម្បីជំរុញឲ្យប្រជាជននេះคล้ายទៅជាប្រជាជនដែលមានអត្តសញ្ញាណជាខ្មែរជាផលប្រយោជន៍របស់ខ្មែរសេដ្ឋកិច្ចនិងប្រជាពលរដ្ឋខ្មែរក្នុងរយៈពេលយូរអង្វែងដែលខ្មែរទាំងអស់គ្នាមានមោទនភាពបាទបរិយមេកុងឡែនផ្ដល់ជូនកាដូដ៏ច្រើនសន្ធឹកសន្ធាប់ជាមួយប្រូម៉ូសិនដ៏សម្បើមក្នុងឱកាស Mid-Year Celebration